នេះគឺជា Preco LY 9 Pro វិសាសមផលសម្រាប់អ្នកដែលកំពុងរកទិញ Preco ដែលមានមុខងារអាចជួយជំនួយសម្លេងបាសឲ្យបុកបានយ៉ាងពីរោះងំល្អមានតម្លៃសមរម្យនិងមានការធានាគុណភាពផងនោះ Preco មួយនេះលោកអ្នកនឹងពេញចិត្តមិនខានសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំប្រពៅនឹងធ្វើការ preview ផលិតផលរបស់ Monster Sound ហើយក៏ជាផលិតផលស្តង់ដាររបស់ប្រទេសថៃមិនតែប៉ុណ្ណោះផលិតផលមួយនេះមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនក្នុងប្រអប់ Preco មួយនេះមានភ្ជាប់មកជាមួយ Preco 1និង Dual Power ចំនួន1 Preco LY 9 Pro រូបរាងរបស់វាពិតជាស្អាតប្លែកដោយមានរំលេច logo Monster Sound នៅលើអេក្រង់ចំកណ្ដាលតែម្ដងវាមានបង្ហាញភ្លើង LED អាចឲ្យយើងដឹងពីកម្រិតហើយនឹងសាប់បាន Preco នេះវាពិតជាពិសេសជាង Preco ផ្សេងៗព្រោះវាមាន channel ហើយនឹងសាប់ដាច់ពីគ្នាតែម្ដងដែលអាចឲ្យយើងធ្វើការសេរីសំឡេងបាសបុកបានងំតែម្ដងទោះជានៅក្នុងបន្ទប់ក៏ដោយក៏ស្ដាប់ទៅគ្មានអារម្មណ៍ថារំខានដែរអង់តែន Bluetooth 5.0 របស់វាអាចចាប់បានរហូតដល់20ម៉ែត្រPreco LY 9 Pro វាអាចភ្ជាប់ជាមួយនឹង Smart TV ដោយមិនបាច់មានដុំបំបែកនិងអាចប្រើប្រាស់ជាមួយនឹងអំភ្លីគ្រប់ប្រភេទបើនិយាយជាមួយនឹងមុខងាររបស់វាខាងឆ្វេងនេះជា Channel High និងខាងស្ដាំជា Channel Sub ដែលអាចឲ្យយើងធ្វើការសេរី High និង Sub ទៅតាមផ្នែកនីមួយៗបានដាច់ពីគ្នាតែម្ដងតើលោកអ្នកយល់យ៉ាងណាដែរពី Preco LY 9 Proសម្រាប់អ្នកដែលចូលចិត្តនឹងចង់បានបាសបុកងំល្អស្ដាប់សំឡេងបាសទៅគ្មានអារម្មណ៍ថារំខាន Preco LY 9 Pro ជាជម្រើសល្អបំផុតសម្រាប់លោកអ្នកប្រសិនជាលោកអ្នកចង់ធ្វើការបញ្ជាទិញសូមធ្វើការទំនាក់ទំនងឬមកកាន់ហាងយើងខ្ញុំដោយផ្ទាល់ឬលោកអ្នកអាចរកទិញនៅបណ្ដាចែកចាយបន្តផលិតផល Monster Sound ដែលនៅជិតលោកអ្នកបំផុតសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ